អាយឧត្តម he សួររដ្ឋមន្ត្រីក្រសួងការងារនិងមន្តធម្មាវិទ្យានៅរុស្ស៊ីថ្ងៃពុធទី21ខែកុម្ភៈឆ្នាំ2024នេះបានអនុញ្ញាតឲ្យគណៈគ្រប់គ្រងនៃមន្តីបេតសាន់រ៉ៃរបស់ប្រទេសជប៉ុនប្រចាំនៅកម្ពុជាបានចូលជួបសំដែងការគួរសមនៅទីស្តីការក្រសួងដើម្បីស្វែងយល់អំពីការបដិម្មតានិងការចុះកម្មសិក្សារបស់និស្សិតកម្ពុជានៅមន្តីបេតសាន់រ៉ៃ ក្រៃបិការស្វគមរបស់អាយអាដាមរដ្ឋមន្ត្រីលោកកាម៉ាតាកេនយ៉ាប្រធានក្រុមប្រឹក្សាពិភារនិងជានាយកប្រតិបត្តិរបស់ក្រមហ៊ុនសាន់រ៉ៃបានរៀបការពីសិកម្មភាពការងាររបស់ខ្លួនដែលបានបម្រើលើសេវាសុខាភិបាលនៅកម្ពុជារយៈពេល7ឆ្នាំលោកនាយកប្រតិបត្តិបានបន្តលើកឡើងពីការបណ្ដុះបណ្ដាលបុគ្គលិកនិងសិក្ខាកាមកម្ពុជាដែលមានទីពេតបានទទួលបណ្ដុះបណ្ដាលទាំងក្នុងប្រទេសនិងការបណ្ដុះបណ្ដាលនៅប្រទេសជប៉ុនតាំងពីឆ្នាំ2017រហូតមកដល់បច្ចុប្បន្ន ជាមួយគ្នានោះអៃដាមរដ្ឋមន្ត្រីបានវិដើលខ្ពស់ចំពោះសកម្មភាពមនុស្សធម៌ដែលមុទី8បានអនុវត្តតាមសកម្មភាពផ្សេងផ្សេងក្នុងសង្គមជាពិសេសការបដិបត្តិជំនាញតាមរយៈកម្មសិក្សាដល់និស្សិតកម្ពុជាឲ្យទទួលបានជំនាញសិលធរនិងវប្បធម៌ធ្វើការបែបទំនើបរបស់ជប៉ុនផងដែរបន្ថែមពីនេះនោះអៃដាមរដ្ឋមន្ត្រីបានគូបញ្ជាក់អំពីការអនុវត្តតាមកាតព្វកិច្ចរបស់មុទី8ជប៉ុននៅកម្ពុជា នៅក្នុងនាមជាវិស័យឯកជនដែលអនុលោមទៅតាមច្បាប់ការងារដែលបានបែងចែកស្ដីពីកតប្រកិច្ចវគ្គធ្វើគូនជៀងដែលជាកិច្ចការងារអតិភិបមួយរបស់ក្រសួងនងរិរដ្ឋាភិបាលកម្ពុជាក្នុងអាណត្តិ7នេះនឹងជាអនុសាសន៍មួយនៅក្នុងចំណោមអនុសាសន៍របស់សម្ដេចធិបតីមកកាន់ក្រសួងការងារនិងបណ្ដាវិទ្យាវិជ្ជាវគ្គដែលមានកូវបំណ្ងផ្ដល់ការវឹកវើនឹងមកពពកបំពន់ជំនាញទៅដល់សិស្សនិស្សិតលើការងារជាក់ស្ដែងនិងឱកាសទទួលបានការងារធ្វើទៀតផង ខំខំតាមព ò ជាតស្រស់ស្អាតហើយជួបបានយូរ